បាទសូមជម្រាបសួរតើការតេជនដែលនិយមគាំទ្រផេជាជីទាំងអស់គ្នាខ្ញុំបាទលោកប៊ុនណដែនដែលមានតួនាទីជាអ្នកជំនាញសាវកនិសនជាន់ខ្ពស់នៃក្រុមហ៊ុនជាជីវិស្មិនថ្ងៃនេះខ្ញុំមានព័ត៌មានចំនួន2យកមកជម្រាបជូនតើការតេជនទាំងអស់គ្នាដែលទី1តេតតងទៅនឹងតម្លៃហាងឆេងមាសហើយទី2តេតតងទៅនឹងលុយផោនអញ្ចឹងជាតំបូងខ្ញុំនឹងលើកយកតម្លៃហាងឆេងមាសយកមកជម្រាបជូនតើការតេជនទាំងអស់គ្នា ដែលមួយវិញអាមេរិកកាលពីម្សិលមិញគឺមួយចំនួនដល់4ដុល្លារក្នុងមួយអោនកាលមួយនេះវាអាចជាច្រើនទេអត់ដូចចំនួនលោក Biden ចំនួនលោកដូណាល់ត្រាំ់កាលពីចំនួនលោកដូណាល់ត្រាំ់អញ្ចឹងកាលមួយគឺក្នុងមួយថ្ងៃគឺច្រើនជាជាក់ស្ដែងហើយបើសិនជាមកចូលដោយការបោះ បៃដិនវិញគឺការមូលទៅលើហាងឆេងអាចស្អីជាច្រើនដូចដូណាល់ត្រាំ់អញ្ចឹងតើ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 
ងដូចជា SI ទៅម៉ោង 7:15 ហើយនៅម៉ោង 9:00 ហ្នឹងក៏មានព័ត៌មាន ISM ដែរអញ្ចឹងយើងចាំមើលទាំងអស់គ្នាទីកាកកគឺល្អហើយអ្វីដែលយើងចាំតាមមើលទៀតនោះគឺព័ត៌មានតកតងទៅនឹងនាំបានប្រដៅដូចគ្នានឹង ISOC មានថាគឺចេញមកគឺគេ focus ល្អជាងគេ focus ល្អជាង previous អញ្ចឹង unemployment rate ក៏អញ្ចឹងដែរគឺគេ focus ល្អជាងដូចគ្នាតែអ្វីសំខាន់យើងចាំតាមដានមើលទាំងអស់គ្នាថាតើការ focus របស់គេហ្នឹងវាល្អដូចការ focus ឬក៏យ៉ាងមិនដែរសំខាន់ទីតាមដានមើលនៅពេលដែលវាចេញព័ត៌មានហ្នឹងអញ្ចឹងខ្ញុំក៏លើកទៅមើលព័ត៌មានតកតងនឹង fundamental វិញដោយសារតែលោកទេសាភិបាលលោក Christopher ដែលជារដ្ឋមន្ត្រីធនាគារជាតិមានថាគាត់បាននិយាយថាបើសិនជាករណីក្នុងខែសីហាឬខែកញ្ញាខែ8ខែ9ហ្នឹងតកតងទៅនឹងគេហៅថា inflation នៅតែមានការកើនឡើងអញ្ចឹងគាត់នឹងគិតថានៅខែ10ខែដុល្លារនឹងធ្វើការកាត់បន្ថយទៅលើការទិញបងដែលជាជាក់ស្ដែងព្រោះយើងមួយចេះស្ដែងឲ្យពួកបកតកតងនឹង inflation នៅការកើនឡើងអញ្ចឹងគាត់ស្ទង់ទៅលើមើលទៅលើតកតងទៅនឹង unemployment rate ថាតើល្អឬក៏អន់តកតងទៅនឹងនៅ farm payroll ក្នុងមួយខែពីរខែហ្នឹងតើមិនដែរបើសិនជាមាននៅការថមថយនៅតអន់អញ្ចឹងគាត់នឹងពិភាក្សាគ្នាដើម្បីធ្វើការបថយក្នុងការទិញបងមិនមែនកាត់ផ្ដាច់ទេគាត់កាត់បថយមួយចំនួនក្នុងការទិញបងដែលជាស្ដែងអញ្ចឹងយើងក៏លើកទៅមើលលោកសីយេឡែនវិញដែលជាប្រធានតាគីជាតិគាត់បាននិយាយថាគាត់នឹងអាមេរិកនឹងធ្វើការឃ្លៀទៅលើគេហៅថាបំណុលដែលអាមេរិកជាពាក់ទៅលើប្រជាជនរបស់ខ្លួនឬក៏បំណុលក្រៅប្រទេសអញ្ចឹងនឹងធ្វើការឃ្លៀមកចំនួនហើយការឃ្លៀនោះបើយើងមើលជាក់ស្ដែងនៅក្នុងខែ8ហ្នឹងអាមេរិកប្រហែលជាធ្វើការចំណាយលុយច្រើនទៅលើការឃ្លៀទៅលើបំណុលហើយលោកសីក៏បន្តថាគាត់នឹងធ្វើការផ្អាករយៈពេល3ខែក្នុងការលក់ទៅលើបំណុលហ្នឹងដែរព្រោះថាធ្វើការឃ្លៀអញ្ចឹងត្រូវការផ្អាកក្នុងការលក់របស់ខ្លួនឯងផ្ទាល់អញ្ចឹងនៅពាក់កណ្ដាលចុងឆ្នាំហ្នឹងវាអាចនឹងធ្វើការចំណាយលុយច្រើនក្នុងកន្លែងហ្នឹងអញ្ចឹងអ្វីដែលជាស្ដែងលើកម្លាំងហាងឆេងមាសវាមានការព័ត៌មានប្រភេទនេះមកវាធ្វើឲ្យហាងឆេងមាសវាអត់ទាន់មានល្អទេវាអាចនឹងធ្វើការ survey ក្នុងសូននោះថាព័ត៌មានវាមានប្រធានតែបន្តិចមកដែលជាស្ដែងយើងមើល virus data ដែលនៅក្នុងសហរដ្ឋអាមេរិកក៏កំពុងតែមានការកើនឡើងដែរប៉ុន្តែអ្វីដែលជាយើងឃើញវាថាអាមេរិកអាចទប់ស្កាត់បានមិនទាន់មានការវាអត់ទាន់គ្រប់គ្រងបានទេនៅគ្រប់គ្រងបានឡើយទេដែលជាយើងមើលឃើញជាក់ស្ដែងហ្នឹងហើយអញ្ចឹងហាងឆេងមាសនៅក្នុងរយៈហ្នឹងបងប្អូនអាចធ្វើការបើសិនជាតាមការរីករបស់ខ្ញុំបងប្អូនអាចធ្វើការជួយដោះជាលក្ខណៈ short term បានដោយយើងយក support និង resistance បើសិនជាករណីវាប៉ះលើ support យើងអាចធ្វើការ buy ហើយប៉ះ resistance យើងអាចធ្វើការ sell ដែលក្នុង zone របស់វាមានតម្លៃ18 33ដែលជា resistance ហើយ support តម្លៃ17 95ក្នុង zone ហ្នឹងបងប្អូនទាំងអស់គ្នាអាចធ្វើការ waiting ក្នុងការ buy ឬក៏ sell ក្នុង zone អស់ហ្នឹងទៅហើយយើងអាច complete ធ្វើ stop loss ដែលជាជាស្ដាយបើសិនជាមាន hot new ណាមួយកើតឡើងវានឹងអាច break ទៅលើឬក៏មកទៅតែទៅតាមព័ត៌មានដែលជាជាស្ដាយអូខេអញ្ចឹងខ្ញុំចាប់ព័ត៌មានតាក់ទងទៅនឹងហាងឆេងមាសហើយខ្ញុំបន្តចូលទៅនឹងតម្លៃហាងឆេងលុយផោនអូខេដូចថាលុយផោនគឺមូលចំនួនកាលពីម្សិលមិញគឺ 56.8 ភីបអញ្ចឹងដូចគ្នាមូលល្មមដូចគ្នាលុយផោនក៏ដោយហ្នឹងហើយបើតាក់ទងទៅនឹងតំណែងនេះក៏អត់មានដែរលុយផោនប៉ុន្តែបើយើងមើលក្រឡេកទៅមើល fundamental វិញ
តតទៅដើម្បីហាងឆេងទីផោនដោយសារតែព័ត៌មានលោកស្កតលោកវីសនសនគាត់បានមានប្រសាសន៍ថាគាត់នឹងធ្វើការបတ်ជើងហោះហើរទាំងចេញក្រៅប្រទេសទាំងចូលក្រៅប្រទេសអត់ឲ្យធ្វើការឆ្លងទៅមកទេព្រោះសារតែតាក់ទងទៅនឹងទីក្រុងឡុងគុំបានធ្វើការលុកដោនហើយហើយក៏បានលុកដោនទៅលើទីក្រុងធំធំមួយចំនួននៅក្នុងចាស់គុំអង់គ្លេសដែរដោយសារតែការលុកដោននេះវាធ្វើឲ្យសេដ្ឋកិច្ចអាចនឹងមានការថមថយព្រោះនឹងស្រាប់តែការលុកដោនគឺបတ်សេដ្ឋកិច្ចក្នុងតំបន់ហ្នឹងដែលពលរដ្ឋនៅតំបន់ហ្នឹងគឺបាត់សេដ្ឋកិច្ចតំបន់ហ្នឹងអញ្ចឹងវាធ្វើឲ្យវាមានផលប៉ះពាល់ទៅលើប្រាក់ចំណូលអញ្ចឹងហើយលុយផោនខ្ញុំគិតថាវាអត់ទាន់ក្នុងការចោះបើយើងមើលជាបច្ចេកទេសក្នុងទីនិខលវិញវាបង្ហាញពីលក្ខណៈនៃការ reversal ក្នុងការចោះប៉ុន្តែជាអស័យបើយើងក៏លើកទៅមើលព័ត៌មានគឺព័ត៌មានគឺអត់សូវល្អមានការ lockdown នេះច្រើនអញ្ចឹងតម្លៃហាងឆេងលុយផោនខ្ញុំចំពោះខ្ញុំគិតថានៅតែមានការកើនឡើងអញ្ចឹងវាអត់ទាន់ចោះទេអញ្ចឹងបងប្អូន betting សិនជួយអាក្នុងការ betting ក្នុងការ sell លឿនពេកដោយយើងប្រើ short term នេះគ្នាមួយរយៈហ្នឹងគឺល្អ short term វាអាចឲ្យបងប្អូនអស់គ្នាមានផលចំណេញប៉ុន្តែអ្វីសំខាន់ដូចខ្ញុំបញ្ជាក់មិញហ្នឹងអញ្ចឹង complete ទៅលើ stop loss ព្រោះ stop loss គឺជាកន្លែងសំខាន់ព្រោះវានៅកន្លែងរ៉ែអញ្ចឹងគឺជាកន្លែងគ្រោះថ្នាក់ព្រោះវាឡើងទៅខ្លាំងវាចុះចុះមកខ្លាំងជាងឡើងទៀតអញ្ចឹងគួរតែប្រយ័ត្ននៅកន្លែងហ្នឹងហ្នឹងហើយអញ្ចឹងចំពោះព័ត៌មានទាំងពីរក៏បានបញ្ចប់ហើយហើយអ្វីដែលខ្ញុំចង់បញ្ជាក់ចុងក្រោយទៅកាន់បងប្អូនទាំងអស់គ្នាមិនឲ្យតែប្រជាជនខ្មែរមិនថានៅក្នុងសកលក្រៅសកលទេធ្វើការប្រុងប្រយ័ត្នទាំងអស់គ្នាទៅលើបញ្ហាទៅលើវីរុសថ្មី Delta ហ្នឹងវាអាចមានខ្លះទីទួញហើយអញ្ចឹងគួរតែធ្វើការប្រុងប្រយ័ត្នមិនថាចាស់មិនថាថ្មីក៏ដោយប្រយ័ត្នទាំងអស់គ្នាព្រោះដោយសារតែវីរុសនេះគឺវាកាចសាហាវអញ្ចឹងហើយធ្វើឲ្យបងប្អូនងាយនឹងឆ្លងអញ្ចឹងគួរតែប្រយ័ត្នតាមបោះរដ្ឋាភិបាល3ការពារ3កុំគឺល្អព្រោះមានថាការពីខ្លួនឯងក៏ការពីគ្រួសារខ្លួនយើងទាំងអស់គ្នាដែរអញ្ចឹងសង្ឃឹមថាវីដេអូនេះនឹងផត់ឆាប់ឆាប់ឲ្យយើងវល់ដូចឆ្នាំ2019 2018វិញអូខេអញ្ចឹងសម្រាប់ព័ត៌មានដែលបងប្អូនឆ្ងល់ឲ្យខ្ញុំបានស្ ਿਆ ពីខាងមុខហ្នឹងបើសិនជាមានចម្ងល់ឬក៏មានសំណួរអាចទម្លាក់សួរនៅក្នុងឆាតឬក៏អាចឆាតមកតែមកខាងក្រុមហ៊ុនតតែម្ដងក៏បានដែរអញ្ចឹងចំពោះព័ត៌មានខ្ញុំគឺមានត្រឹមតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា GFG Investment Now everyone can get gold